បត់បែបខ្មែរទាន់សម័យលេចត្រដែតឡើងហាក់បីដូចជាវិមានមាសលាតសន្ធឹងលើផ្ទៃដីទំហំជាង 2600 ហិកតា បង្ហាញភាពតាក់ទាញដ៏អស្ចារ្យនោះគឺប្រលានយន្តហោះអន្តរជាតិតេជោប្រលានយន្តហោះអន្តរជាតិតេជោជាសំណង់ស្ថាបត្យកម្មដ៏ល្អប្រណិតថ្មីមួយត្រូវបានច្នៃប្រឌិតចេញពីទម្រង់អង្រុតដែលជាឧបករណ៍ប្រជានេសាទខ្មែរនិយមប្រើប្រាស់ដែលមើលទៅហាក់បីដូចជាវិមានសួរពណ៌មាសស្រាលធ្វើអំពីដែកអាលុយមីញ៉ូមពោរពេញទៅដោយក្បូរក្បាច់រចនាដ៏ស្រស់ស្អាតទាន់សម័យបង្ហាញពីឧត្តមភាពបង្កប់អត្ថន័យជ្រាលជ្រៅពីវប្បធម៌និងអត្តសញ្ញាណជាតិខ្មែរដ៏ផូរផង់នៅច្រកទ្វារចូលមានតាំងរូបព្រះពុទ្ធបដិមាមានទម្ងន់9តោនធ្វើអំពីស្ពាន់កម្ពស់9ម៉ែត្រជាទីសក្ការៈបូជានិងតំណាងឲ្យការប្រកាន់យកផ្លូវសច្ចធម៌បរិសុទ្ធដែលជាសាសនារបស់រដ្ឋអ្វីដែលកាន់តែគួរឲ្យចាប់អារម្មណ៍សំណង់មួយនេះគុណគូសុទ្ធតែចេញជាលេខ9កម្ពស់មានលេខ9ចន្លោះពីសសរមួយទៅសសរមួយទៀតក៏មានប្រវែង36ម៉ែត្របូកបញ្ចូលគ្នាក៏ចេញជាលេខ9ហើយទំហំនេះធ្វើឲ្យចន្លោះសសរមានភាពស្រឡះល្អរីឯដំបូលមានកម្ពស់ខ្ពស់មានខ្យល់បរិយាកាសល្អមានពន្លឺចេញចូលដោយមិនចាំបាច់បើកអំពូលនៅពេលថ្ងៃសន្សំសំចៃអគ្គិសនីមានបំពាក់ទៅដោយឧបករណ៍ទាន់សម័យទំនើបនៅក្នុងសំណង់អគារដែលមើលទៅហាក់បីដូចជាវិមានសួគ៌មានពណ៌មាសដែលពោរពេញទៅដោយអត្ថន័យមួយនេះមានភាពត្រជាក់ត្រឆៃធំទូលាយមានអាហារដ្ឋានជាច្រើនដែលរចនាបថបែបខ្មែរស្រស់ស្អាតប្លែកៗគ្នាមានទាំងផលិតផលក្នុងប្រទេសនិងម៉ាកល្បីៗមកពីអន្តរជាតិភ្ញៀវពីបរទេសអាចទិញផលិតផលនៅទីនេះបានដោយមិនចាំបាច់ហត់នឿយកាន់យួរមកពីក្រៅប្រទេសនៅច្រកទ្វារចេញជាន់ក្រោមផ្ទាល់ដីកណ្ដាលនៃផ្ទៃអគារមានកន្លែងអង្គុយរង់ចាំដាក់តាំងនៅផ្ការំដួលដែលជាផ្កាតំណាងឲ្យជាតិខ្មែរនៅបរិវេណជុំវិញព័ទ្ធទៅដោយផ្កាភ្ញីដើមឈើបៃតងដែលជាពូជនៅក្នុងស្រុកទាំងអស់គ្រប់ចំណុចនៃការរៀបចំសុទ្ធតែមានអត្ថន័យបង្ហាញពីសិល្បៈវប្បធម៌ប្រពៃណីនិងអត្តសញ្ញាណជាតិបន្ថែមលើសពីនេះនៅខាងមុខប្រលានយន្តហោះមានសំណង់ផ្ទះឈើរចនាបថបែបខ្មែរបុរាណដែលរៀបចំជាភូមិវប្បធម៌ដើម្បីទទួលភ្ញៀវដែលឆ្លងកាត់មកទស្សនាកម្សាន្តជាពិសេសភ្ញៀវអន្តរជាតិដើម្បីផ្សព្វផ្សាយវប្បធម៌ប្រពៃណីអរិយធម៌របស់ខ្មែរដ៏ផូរផង់ប្រលានយន្តហោះអន្តរជាតិតេជោត្រូវបានបណ្ដាញផ្សព្វផ្សាយល្បីៗនៅអន្តរជាតិជាច្រើនបានផ្សព្វផ្សាយថាជាសំណង់ស្ថាបត្យកម្មដ៏ល្អប្រណិតនិងធំលំដាប់ថ្នាក់ទី9នៅលើសកលលោកសំណង់ស្ថាបត្យកម្មប្រលានយន្តហោះអន្តរជាតិតេជោកសាងឡើងនៅក្នុងទំហំជាង24ហិកតានៅលើផ្ទៃដីសរុបជាង2600ហិកតាចំណាយថវិកាសាងសង់អស់ជាង$2000លានមានវិសាលភាពទទួលភ្ញៀវបានចាប់ពី15លាននាក់នៅក្នុងមួយឆ្នាំអំណោយផលសម្រាប់យន្តហោះធុនធំគ្រប់ប្រភេទអាចចុះចតបានយ៉ាងងាយស្រួលប្រលានយន្តហោះអន្តរជាតិតេជោថ្មីនេះគេរំពឹងទុកថាមិនត្រឹមតែជាប្រលានដែលសម្រាប់អ្នកធ្វើដំណើរឆ្លងកាត់តែជាទ្វារសេដ្ឋកិច្ចមួយដ៏សំខាន់សម្រាប់កម្ពុជាក្នុងការតភ្ជាប់ពិភពលោកមកកាន់កម្ពុជាកាន់តែទូលំទូលាយជាងមុនទាំងផ្នែកវិនិយោគផ្នែកទេសចរណ៍និងការដឹកជញ្ជូន